គ្រាន់តែឃើញពណ៌សម្បុរក៏អាចដឹងថារសជាតិយ៉ាងណាដែរចេកឆឹងមួយមុខនេះគឺងាយស្រួលធ្វើហើយមានពណ៌ស្អាតថែមទាំងមានរសជាតិឆ្ងាញ់ទៀតផងគឺអត់ជ្រាយពេកឬក៏អត់រឹងពេកទេគឺថាមកល្មមឆ្ងាញ់តែម្ដងសម្រាប់ចេកវិញគឺខ្ញុំជ្រើសរើសយកចេកចាស់យើងយកចេកចាស់មកដោយសារតែចេកទុំពេកពេលធ្វើទៅវារៀងជ្រាយហើយនៅពេលដែលគេធ្វើចេករៀងជ្រាយតិចតិចចឹងគេយកទៅត្រាំទឹកកបោចឹងទៅដើម្បីឲ្យសាច់វារឹងតែបើសិនជាចេកយើងមកចាស់ល្មមប៉ុនខ្ញុំហើយគឺយើងមិនបាច់ត្រាំទឹកកបោអីទេចឹងជាដំបូងហ្នឹងគឺយើងយកស្ករត្នោតហ្នឹងគឺប្រហែលជា3ស្លាបព្រាបាយមកយើងយកមកដាក់រំលីងដើម្បីឲ្យវារៀងឡើងពណ៌ជើងក្រងហើយមានពណ៌ក្រហមស្អាតបែបហ្នឹងចាំយើងចាក់ខ្ទិះដូងចូលពេលហ្នឹងគឺវានឹងធ្វើឲ្យពណ៌នៃទឹកខ្ទិះរបស់យើងហ្នឹងវាឡើងពណ៌រាងក្រហមស្អាតបែបហ្នឹងរួចបន្ថែមអំបិលហ្នឹងគឺមួយចុងស្លាបព្រាហើយយើងអាចកូរច្បល់វាសពរួចយើងចាក់ចេកចូលតែម្ដងពេលដែលចាក់ចេកចូលហើយគឺយើងអាចកូរត្រឡប់ចេកហ្នឹងឲ្យបានរាងសពជាមួយនឹងទឹកខ្ទិះហើយនឹងស្កររបស់យើងទៅរួចយើងបន្តទុករហូតតតែពុះប៉ុន្តែនៅក្នុងកំឡុងពេលហ្នឹងគឺយើងឧស្សាហ៍កូរវាត្រឡប់ចុះត្រឡប់ឡើងបន្តិចដែរដើម្បីកុំឲ្យខ្លោចបាតខ្ទះហើយយើងទុករហូតតតែវារីងមើលទៅគឺឃើញរៀងបាននៅស្វាលទឹកប៉ែតិចតិចបែបហ្នឹងហើយចាំយើងចាក់សាច់ដូងចូលហើយសម្រាប់សាច់ដូងបើសិនបើយើងមានជាសាច់ដូងចាស់ដែលយើងកោសជាប្រទេសគឺខាកាន់តែឆ្ងាញ់តែដោយសារខ្ញុំអត់មានទេអញ្ចឹងខ្ញុំមានតែសាច់ដូងកោសតែដាក់ទៅក៏រសជាតិវាឆ្ងាញ់ម្យ៉ាងម្នាក់ដែររួចយើងត្រឡប់សាច់ដូងហ្នឹងដើម្បីវាចូលសព្វគ្នាជាមួយនឹងចេកមកតែប៉ុណ្ណឹងគឺឃើញថារួចរាល់ហើយងាយស្រួលមែនតើហើយលឿនថែមទៀតផងដំបូងនៅពេលដែលយើងឃើញគេលក់ចេកឆឹងអញ្ចឹងយើងគិតថាអូប្រហែលជាញ៉ៃហើយពិបាកធ្វើហើយតែធៀបពិតគឺងាយស្រួលដូចតែខ្ញុំបានបង្ហាញជូនអញ្ចឹងឯងហើយនៅពេលដែលយើងធ្វើបានស្ងួតដាច់ទឹកល្អបែបហ្នឹងគឺទុកអត់ងាយផ្អូមទេឆ្ងាញ់ខ្លាំងជាពិសេសនៅពេលដែលយើងញ៉ាំចេកហើយយើងចុចវាជាមួយនឹងឲ្យជាប់ជាមួយនឹងកាកដូងអីអញ្ចឹងទៀតគឺថាចាប់ជាតិគ្នាមានជាតិហ្មងហើយក្លិនវិញគឺថាឡើងឈ្ងុយហ្មងដោយសារតែយើងប្រើជាខ្ទិះដូងសុទ្ធច្រើន